ហើយជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នានេះគឺជាម៉ូតូ Honda ADV 160ដែលម្ចាស់គាត់ទុកចោលយូរឥឡូវនេះយកមកធ្វើដូរអាគុយអាគុយនេះបាទអាគុយនេះថ្មីដូរអាគុយជាមួយនឹងតេឡេបាទតេឡេមិនមែនដូរទេយើងដូរថ្មអត់ដូរតេឡេណាដូរថ្មវានៅតែអត់ឆេះទៀតតែអត់ឆេះមកជុំងុំនឹងយើងកាច់សោនេះវាអត់មានភ្លើងតែឥឡូវយើងរកឃើញវិញអស់ហើយបើកសោអីមានដំណើរការធម្មតាហើយណាបាទតំណែងនេះនេះមានភ្លើងមានអីមកដំណើរការធម្មតាតែនេះអានេះបងប្អូនហើយវីដេអូហ្នឹង share ម្នាក់មួយផងមូលហេតុដែលទុកចោលយូរកាច់សោអត់បានក៏ដូចជាអត់មានភ្លើងដូរអាគុយដូរថ្មតេឡេហើយនៅតែតែនៅតែកាច់សោមកអត់បានអញ្ចឹងយើងតេស្តមើលជាមួយប្រព័ន្ធបតហើយអីហើយអស់ហើយភួយស៊ីបក៏មិនដាច់ក៏មិនអីបាទតាក់ទងជាមួយនឹងខ្សែសោនេះខ្សែសោនេះបើសិនជាបងប្អូនធ្វើវាត្រូវអានឹងវាលឿនទេបើថាធ្វើអត់ត្រូវអានឹងវាអាចនឹងយូរអញ្ចឹងណាបងប្អូនបាទឥឡូវខ្ញុំដកឲ្យមើលតិចចុះបាទថតនេះទុកមើលខ្លួនឯងផងហើយឲ្យបងប្អូនចែកលេខបងប្អូនមើលផងតែទៅជាមួយខ្សែសោនេះគេហៅថាឌុយសោបាទវាមានខ្សែឆ្នោតខ្មៅក្រហមឆ្នោតខ្មៅហើយនិងក្រហមសុទ្ធបាទតែហ្នឹងណាបងប្អូនបាទដោយសារតែវាទុកចោលយូរអាចនឹងប្រព័ន្ធ system វាអត់ដល់ដំណើរការអញ្ចឹងយើងយកប្រសិទ្ធមកគ្រាប់មិនថាប្រសិទ្ធទេយើងមានមជុលចាក់ក៏មានក៏បានយកខ្សែភ្លើងមកបងវាក៏បានគឺធ្វើបែបនេះក៏បានចាក់ពីក្រោមដូចជាក៏បានគ្រាន់តែចាក់វាចូលហើយវាលោតភ្លើងឲ្យបងបាទក៏ចាក់ឲ្យវាលោតព្រឹបដូចយើងចុចចេះណាអូនក៏យើងសកាត់ចូលផ្លឹបអញ្ចឹងគឺវាចាប់ដើមដំណើរការភ្លើងមកវិញបាទមានប្រព័ន្ធគ្រប់គ្រាន់មានកាផ្លេមានសញ្ញោមានហ្វាមានកូដមីអីត្រឹមត្រូវមកវិញប្រឆេះក៏បានធូរស្រួលទៀតអញ្ចឹងវាចំណេញពេលយើងអត់ហត់ពិបាករកគ្រាន់តែបងប្អូនបាទចុច share នេះម្នាក់មួយទៅទុកបាទ save ទុកចែកគ្នាមើលទៅហើយបាទមិនមែនថាខ្ញុំដឹងមុនគេទេដឹងក្រោយគេដែរទេគ្រាន់តែវាអត់ចង់ឲ្យបងប្អូនពិបាកថ្ងៃក្រោយទៅវេទនារអីចឹងណាយើងអត់ម៉ាស៊ីន scan អត់អីអញ្ចឹងគ្រាន់តែធ្វើតាមខ្ញុំទៅនេះដូចរឿងនេះយើងដកចេញពីក្តិតសោវាហ្មងបាទសោវាដកចេញយកមកហ្មងអត់ដឹងតិចតាដូចមកពីណាណានេះដូចសោអញ្ចឹង ADV 160បាទប្រហែលជាคลิกអីហ្នឹងប្រហែលដូចគ្នាអរគុណបងប្អូនបាទឥឡូវយើងកាច់សោណាបាទតាឡូមានកាច់មានភ្លើងវិញហើយពីមុនអាការអត់មានភ្លើងខ្ញុំអត់បានថតឲ្យបងប្អូនមើលឥឡូវយើងចាក់ប្រាំងហើយដេឆេវិញដេឆេវិញធម្មតាអត់មានអីទៀតទេអញ្ចឹងយើងចាប់តែអាវចូលវិញទៅបាទហើយអាគុយបើសិនជាខូចដូរឲ្យភ្ញៀវទៅបើតាអត់ទេហ្នឹងក៏មិនបាច់ចាំដូរទេដាក់ចាស់ឲ្យគាត់វិញទៅតែអាគុយនេះប្រហែលតែវាខូចព្រោះយើងទុកចោលវាយូរដែរអញ្ចឹងចាហ្នឹងវាមានតែប៉ុណ្្នឹងឯងខ្ញុំថតទុកមើលផងហើយចែកជូនបងប្អូនផងដែរអ្នកដែលអត់តាន់ចេះណាកុំឲ្យពិបាករវេទនារយើងអត់សិន scan សិនអីពិបាករខ្លាំងចឹងនេះ ADV 160 ផ្លេ160អាចនឹងដូចគ្នាតែជាដូចគ្នាច្រើនព្រោះអីវា160ដូចគ្នាហើយប្រើប្រព័ន្ធ Smart Key តែមួយចឹងណាបងប្អូនបាទកុំភ្លេច Subscribe ផងអរគុណ